ឆាកជីវិតមួយនេះជួបតែរឿងខកចិត្តហេតុអ្វីព្រមលិខិតអ្នកមិនអាណិតខ្ញុំស្នាមញញឹមនិងភាពរីករាយកើតទាំងបងខំឲ្យខ្ញុំត្រេកអរតែមួយផ្លែគ្រប់ពេលជួបបញ្ហាអ្នកណាក៏មិនបែរមានតែខ្លួនឯងតែតែលួងខ្លួនឯងមិនចង់នុងម្នាក់អស់ធូរស្បើយហើយលែងប៉ុន្តែជាអង្គស្បែកខ្ញុំគ្មានឡើយជាតិមុនតើខ្ញុំបានសាងបាបកម្មទើបដំណើរឲ្យខ្ញុំទូទៅលោកាអ្នកធំវិការរត់ឲ្យខ្ញុំរុញរងនេះឯងលោកនេះជីវិតមួយនេះជួបតែរឿងខកចិត្តហើយទៅវិញព្រមលីខិតអានណាត់គ្នាស្នាមញញឹមនិងភាពរីករាយកើតទាំងបងខំឲ្យខ្ញុំត្រេកអរតែមួយរូបពេលជួបបញ្ហាអ្នកថាក៏មិនក្បែរមានតែខ្លួនឯងទេដែលតែលួងខ្លួនឯងពេលខ្លះចង់មានមនុស្សម្នាក់អោទូស្បាយហើយនឹងលែប៉ុន្តែជាអង្គស្បែកខ្ញុំគ្មានមុនតែខ្ញុំបានសាងបាបកម្ម
អរគុណ